ចាប់រត់ចេញទៅអូនរត់ចេញទៅអូនគេមិនយល់យោគយើងទាំងពីរទេ កញ្ចនាអូនហេតុអីក៏អូនយកខ្លួនអូនមកពាំងក្របជំនួសបងទៅវិញទុកឲ្យបងស្លាប់តែម្នាក់ឯងបានហើយអូន មានថ្ងៃត្រឡប់